ជាបឋមខ្ញ uh, ុំសូមគោរពលោកវ៉ាងលីអក្កនយោនយោកាជាល័យកជាប្រវត្តិការអន្តរជាតិនៃរីកមរតសភាឥន័យមិនរតសភាសង្គមចិនជាទីរាប់អានសូមស្វាគមន៍នឹងក្រុមអេដอมបណ្ឌិតគុណភាប្រធានវិជាឋានដំណាក់ក្នុងអន្តរជាតិនៃរីកមរតសភាកម្ពុជាជាទីរាប់អានអេដอมលោកជុំទៀវវិក្កមទាំងអស់ ដែលបានបញ្ចេញគំនិតនិងទស្សនៈរៀងៗខ្លួនដែលធ្វើឲ្យគុណិតនយោបាយនេះអាចជាធៀបចូលទៅដល់ស្ថាប័នដែលពែពួនឬក៏អ្នកសាវជ្រាវជំនាន់ក្រោយអាចសិក្សាស្វែងយល់អំពីតម្លៃនៃទំនាក់ទំនងរវាងកម្ពុជានិងចិនងារពេលអតីតកាលបច្ចុប្បន្នកាលនិងទៅអនាគតកាលជាការបង្ហាស់ការ បង្រាញអំពីវិក្កាមិននីមួយខ្ញុំបានកាត់សម្គាល់ទៅលើ11ចំណុចដោយខាងក្រោមនេះទី1យើងដឹងហើយថាទំនាក់ទំនងកម្ពុជាចិននៅក្នុងបរិបទសម័យថ្មីគឺជាតាបពីយាននយោបាយរបស់ពួកប្រជាប្រិយ៍ដែលយើងត្រូវទៅទទួលស្គាល់ការពិតកាលពីដើមឡើយសំបីតែសមាជិកអាស៊ាននៅក្នុងតំបន់អាស៊ានទាំងមូល ពេលគេចង់វ៉ៃចិនគេវ៉ៃកម្ពុជាជាក់ស្ដែងនៅឆ្នាំ2012នៅពេលដែលប្រទេសចិនមានបញ្ហាសព្វុតចិនខាងឆ្ងងតើគេគ្មានចម្លើយនិយាយថាកម្ពុជាប៉ុន្តែបើកម្ពុជាមានបញ្ហាតើមានប្រទេសអាស៊ានមួយណាដែលចេញមុខដោះស្រាយទៅលើបញ្ហានេះដូច្នោះកម្ពុជាជាតាប៊ីយារវាងសហរដ្ឋអាមេរិកនិងចិនប៉ុន្តែកម្ពុជានៅតែមានចំណងរឡ មត្តាភិបជាមួយចិនដើម្បីអីព្រោះមិត្តល្អបានបង្ហាញច្បាស់៣ចំណុចទី1គឺនៅពេលដែលផ្ទុះ கோ វីដ19កម្ពុជាដឹងថា கோ វីដគឺជាគ្រោះថ្នាក់សម្រាប់សង្គមនៅពិភពលោកទាំងមូលប៉ុន្តែនៅយុគរដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទៅទីក្រុងបេកាំងបានបង្ហាញអំពីមិត្តដៃថៃបរោះខ្លាំងដល់ប្រជាខ្ចល់បង្ហាញអំពីទស្សនវិទ្យាទាំងអស់នេះ គឺចំងបង្ហាញអំពីភាពខ្លាំងនៃទំនាក់ទំនងនៃប្រទេសយើងទាំងពីរចំណុចទី2យើងដឹងហើយថាវកសាំងទោះបីជាគេនិយាយថាកម្ពុជាជាតាប៊ីយារបស់ចិនឬជាតាប៊ីយារបស់ពួកខាងប្រចាំប្រទេសប៉ុន្តែកម្ពុជាបានទទួលវកសាំងមុនគេគឺប្រទេសចិនហើយក៏ជាប្រទេសទី1ដែលចាក់វកសាំងការពារជំងឺ Covid-19 បានច្រើនជាងគេនៅក្នុងតំបន់អាស៊ានហើយក៏បានកិច្ចផត នៅអ្វីដែលជាការគ្រោះថ្នាក់មហន្តរាយដ៏ធំដែលពិភពលោកកំពុងតែជួបប្រទះហើយយើងដឹងថាសូម្បីតែអ្នកនយោបាយនៅកម្ពុជាក៏តែងតែនិយាយថាកម្ពុជាគឺជាកន្លែងពិសੌតនៃវាក់សាំងរបស់ចិនប៉ុន្តែផ្ទុយទៅវិញរដ្ឋាភិបាលកម្ពុជាទៅកាន់ជំហរមួយយើងទៅតែដើរទៅមុខហើយសម្ដៅធ្វើយ៉ាងណាដើម្បីសុខភាពប្រជាជន ការគ្មានវាក់សាំងគឺជាគ្រោះថ្នាក់ដែលរដ្ឋាភិបាលបានគូសវាទុកជាមុននេះគឺជាតាបមួយដ៏សំខាន់របស់ពួកប្រជាជនក៏ដូចជាអ្នកនយោបាយគូដៃប្រឆាំងរបស់រដ្ឋាភិបាលប៉ុន្តែយើងដឹងឃើញថាទាំងអស់នេះសុទ្ធតែជាការខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំពិសេសគឺសម្រាប់នយោបាយរដ្ឋមន្ត្រីហ៊ុនសែនដែលលោកឈរពុះខ្ចល់ធ្វើដំណើរ យ៉ាងណាដើម្បីសម្រាប់ឲ្យបានទំនាក់ទំនងនេះឲ្យកាន់តែរឹងមាំចំណុចទី2នយោបាយអំពីវិស័យកសិកម្មវាគំនិតទាំងអស់បាននយោបាយអំពីវិស័យកសិកម្មកាលនេះខ្ញុំសូមគូកបញ្ជាបញ្ជាឲ្យបញ្ជាទៀតវៀតណាមមានបញ្ហាជាមួយចិនទៅលើបញ្ហាព្រំដែនទឹកតែផ្ទុយទៅវិញផលិតផលរបស់កម្ពុជាឆ្លងកាត់វៀតណាមនិងផលិតផលរបស់ចិនឆ្លងកាត់វៀតណាម ហេតុអីបានទៅអ្នកទំនោរដល់ល្អសូមឲ្យអ្នកវិទ្យាសាស្ត្រខាងពាណិជ្ជកម្មខាងសិក្សាស្រាវជ្រាវត្រូវសិក្សាមើលឲ្យឃើញស៊ីចម្រៅថាហេតុអីបានជាផលិតផលទាំងអស់ហ្នឹងមិនឆ្លងកាត់ត្រង់ទៅយើងមានកិច្ចប្រុមប្រៀនពាណិជ្ជកម្មសេរីហេតុអីក៏យើងមិនត្រង់ទៅត្រង់មកឧទាហរណ៍ចាំគាត់ថាឧទាហរណ៍3ចំណុចទីមួយផ្លែចិត្តទៅបានស្វាយលហើយទេទីពីរសាច់ ទី3ដឹកផលិតផលពីចិនដូចជាស្បែកកដោបស្បែកបូកូវាយផ្លាកចិនដឹកតាមវៀតណាមចូលមកកម្ពុជានៅផ្សារអមក។នឹងដែលយើងទៅសិក្សាទាំងអស់គ្នាយើងជាអ្នកវិទ្យាសាស្ត្រត្រូវរោគការពិតដើម្បីដោះស្រាយគុំនីយមពួកគ្នាថ្ងៃនេះជាឆ័យវិធីការរបស់អ្នកវិទ្យាសាស្ត្រ។ចំណុចទី3ផ្នែកសេដ្ឋកិច្ចគេហៅថាសេដ្ឋកិច្ចសេរីឬក៏បើកចំហដែលជាប្រវត្តិសាស្ត្រមិនដែលមាន។ ហើយក្នុងអាស៊ានក៏មិនទាន់មានប្រទេសណាមួយដែលបើកវេទិកាសេដ្ឋកិច្ចចារីរវាងប្រទេសចិននិងកម្ពុជាដែរប៉ុន្តែសូមឲ្យចិនខ្លាយជំនិតល្អកម្ពុជានឹងធ្វើជាគំរូសម្រាប់អាស៊ាននិងសម្រាប់ពិភពលោកដែលបិជាវៀងការប្រើប្រាស់ណាមួយក្រាន់តែជាឧទាហរណ៍ក្រាន់តែឧទាហរណ៍ជាក់ស្ដែងស្អីដែលចិនចិនមិនមានឧទាហរណ៍មាន ឬក៏គេហៅថាតរងែងភាសាខ្មែរហៅតរងែងហើយភាសានឹងបាចិនខ្ញុំមិនដឹងថាម៉េចទេហេតុអីមិនប្រើប្រាស់ដឹកត្រង់ទៅប្រទេសចិនឆ្លងកាត់តាមវៀតណាមឆ្លងកាត់តាមថៃតើនេះឬសេដ្ឋកិច្ចសេរីនេះឬដែលយើងមានទំនិញដំណងយើងត្រូវសិក្សាហើយយើងរកដំណោះស្រាយទៅលើកិច្ចការអស់នឹងទៅលើកិច្ចការអស់ទាំងនោះនេះវាជាការពិតពីព្រោះយើងជាអ្នកសាវជ្រាវខ្ញុំជាអ្នកសាវជ្រាវខ្ញុំនិយាយឲ្យវិញដើម្បីឲ្យ គំរិតនៃអាកាដេមីកទាំងអស់គ like ្នាដោះស្រាយកំឲ្យការធ្លុះធ្លាយធ្វើឲ្យអ្នកទី2ទី3បានឧទាហរណ៍ជាក់ស្ដែងសត្វក្ដីនៅកម្ពុជាមានសត្វក្ដីច្រើនណាស់តែដឹកពីឥណ្ឌាប៉ុន្តែក្ដីខ្មែរដឹកទៅវៀតណាមវៀតណាមដឹកទៅចិនតើអានឹងជាយ៉ាងម៉េចទៅវិញបាទមិនបើខ្ញុំដឹងពីព្រោះខ្ញុំចង់ទិញក្ដីធ្វើពិសោធន៍ហើយខ្ញុំបានសិក្សារឿងកិច្ចការអស់ហ្នឹងហើយនឹងដែលយើងត្រូវគិតចំណុចមួយហើយ ផ្នែកការចិញ្ចឹមត្រីក៏ដោយខ្ញុំបានទៅប្រទេសចិនជុំរីរៀងណាស់ប្រទេសចិនគឺជាប្រទេសមួយដែលផលិតព្រោះនៅតាមតាមຫມាត់សំបុតគឺចិញ្ចឹមត្រីយើងទៅរួមសហការគ្នាកម្ពុជាបើកបេះដូងសូមឲ្យអ្នកវិនិយោគទាំងអស់នោះខ្លាយទៅជាវិនិយោគការពិតមិនមែនជាវិនិយោគរូបភាពសូមឲ្យដាក់វិនិយោគនៅកម្ពុជាយ៉ាងយើងរួមសហការគ្នាហើយបើមិនណាជាលុបាក់ រីកមរិទ្ធិជាខ្លាយជាដៃគូក្នុងការសិក្សាស្រាវជ្រាវហើយនឹងបង្កើតកម្លាំងពិសោតស្វាគមន៍ជានិចស្វាគមន៍ជានិចនៅក្នុងការពិសោតក្នុងការជំញចាំងត្រីកោសិកាទាំងស័យទឹកប្រៃហើយយើងនឹងខ្លាយទៅជាអ្នកនាំផលិតផលផលិតផលនេះទៅប្រទេសជិនឬក៏ប្រទេសទី3ដែលយើងដាក់ទួលនីតិជាកម្លាំងផលិតឲ្យស្រូបយកកម្លាំងពលកម្មរបស់ប្រទេសយើងទាំងពីរនឹងអ្នកវិជាសាស្រ្តអង្គយុត្តិធ្ងនេះដើម្បីស្រង់យកគ្នាទៅវិច្ឆិកមកដើម្បីផលប្រយោជន៍នៃ ចំណងមិត្តភាពនៃប្រទេសទាំងពីរចំណុចទី4ទៅលើបញ្ហាបណ្ដោះបណ្ដាលខ្ញុំឃើញវាគ្មាននិយាយអំពីបញ្ហាបណ្ដោះបណ្ដាលប៉ុន្តែត្រូវជ្រងខ្លះតែមិនត្រូវជ្រងខ្លះយើងដឹងច្បាស់ណាស់ដើម្បីការរីកចម្រើនដើម្បីទំនាក់ទំនងនៃប្រទេសទាំងពីរត្រូវការបណ្ដោះបណ្ដាលបណ្ដោះបណ្ដាលដើរតួនាទីសំខាន់ការអភិវឌ្ឍប្រទេសជាតិត្រូវការធនធានមនុស្សធនធានមនុស្សដើរតួនាទីសំខាន់ណាស់ រេជបណ្ឌិតសភាមិនមែនបដិបបណ្ដាលភាសាចិនកម្រិតជៀបទេក្នុងប្រវត្តិសាស្ត្រទាំងសម័យនរោត្តមសេនុទាំងសម័យបុរាណគឺមានបដិបបណ្ដាលផ្នែកបញ្ញាបត្រចុងគូទេឬក៏ហៅថា Master តែពេលនេះរេជបណ្ឌិតសភាបានបដិបបណ្ដាលផ្នែក Master រួចទៅហើយអញ្ចឹងសូមឲ្យខាងគិចិនបានដឹងរឿងនេះឲ្យខាងហានប៉ាន់បានខាងក្រសួងអប់រំរបស់ហានប៉ាន់បានសហការជាមួយរេជបណ្ឌិតសភាយើងបានបើកទៅលើ3ចំណុចទី1គឺបញ្ញាបត្រ ដើម្បីមុខជំនាញទូទៅទេសិជនឬក៏គេហៅថាភាសាភាសានេះគេហៅថាមជ្ឈុំឯកទេសដើម្បីពេលអ្នកវិនិច្ឆ័យចិនចូលមកកម្ពុជាកុំឲ្យលំបាកអ្នកបច្ចេកទេសអញ្ចឹងភាសាចិននេះយើងបានរៀបចំកិច្ចការនឹងទី2យើងបានរៀបចំនឹងផលិតភាសាខ្មែរសម្រាប់បរទេសហើយយើងស្វាគមន៍អ្នកប្រាជ្ញឬក៏អ្នកចង់អ្នកវិនិច្ឆ័យចង់ចង់រៀនភាសាខ្មែររៀនបណ្ឌិតសភាកម្ពុជាស្វាគមន៍ជាងនេះ ស្វ de ាកុមស្វាកុមហើយស្វាកុមជំនេចហើយកុំហើយគ្មានស្ថាប័នណាមួយដែលបណ្ដោះពីដល់ភាសាខ្មែរលើសរីមនសភាកម្ពុជាទេរីមនសភាកម្ពុជានឹងស្វាកុមអញ្ចឹងខ្ញុំសូមផ្ដាំទៅអ្នកសាវជ្រាវរបស់ចិនដែលបាននិយាយអំពីរឿងនេះកម្ពុជានឹងសូមស្វាកុមហើយកម្ពុជាមិនចង់ជាន់ប្រវត្តិសាស្ត្រ៣ទី1បរិង្ងធ្វើអាណានិគមកម្ពុជាជិត100ឆ្នាំពេលបរិង្ងទៅអត់មានអ្នកណាចេះភាសាបរិង្ងត្រូវយកគ្រូបរិង្ងមកវិញ ពលទ័ពរុស្ស៊ីសមាជិកសហភាពសូវៀតបានមកនៅនៅកម្ពុជាប៉ុន្តែពេលដែលសហភាពសូវៀតរលាយភាសារុស្ស៊ីបានត្រូវចប់មានតែបញ្ញវន្តដែលទូចប់ពីប្រទេសរុស្ស៊ីមកអាចចេះភាសារុស្ស៊ីដូច្នោះទំនាក់ទំនងរវាងកម្ពុជានិងចិនคล้ายគេដៃថៃដូច្នោះរាជបណ្ឌិតសភាបានបដិបដាលក្នុងបប្រតិបត្តិមួយជាការលំបាក់ដែលឲ្យថាការនៅកម្ពុជាផ្នែកគេហៅថាពេដាហ្គូស៊ី ឬក៏ហៅថាគ្រូបង្រៀនមានតែមួយកន្លែងក្រសួងអប់រំបណ្ដោះប៉ុន្តែខ្ញុំបានស្នើទៅរាជរដ្ឋាភិបាលកាឯកភាពពីសម្ដេចនាយកនៅទីក្រុងភេកាំងលោកបានឲ្យបើកឋានៈបញ្ញាបត្រចောင်းពូផ្នែកគរុកោសលនេះនៅរាជរដ្ឋាភិបាលកម្ពុជាលើភាសាចិនអញ្ចឹងនៅពេលខាងមុខនេះយើងជឿជាក់ថា4ឆ្នាំទៀតយើងនឹងមានចំនួនមនុស្សផ្នែកភាសាចិនកម្រិតខ្ពស់ទាំងផ្នែកស្អៅជ្រាវផ្នែកបង្រៀននិងខាងមេតូតបង្រៀន នៅក្នុងប្រទេសកម្ពុជានេះសូមជម្រាបជូនចំណុចមួយទៀតតកតងទៅលើហេតុអ្វីបានជាពិជការប្រកួតប្រជែងនៅកម្ពុជាយើងដឹងថាចិនគឺជាមិត្តដ៏ល្អខ្ញុំតៃតើដល់ប្រទេសចិនខ្ញុំដាក់សំណួរទៅប្រទេសចិនថាហេតុអីបានជាផ្លូវនៅចិនល្អម៉េះផ្លូវកម្ពុជាចិនធ្វើឲ្យខូចកលៃនេះខ្ញុំបានសួរសំណួរទៅអ្នកប្រាជ្ញចិនច្រើនណាស់ចុងក្រោយមកគឺមានការប្រៃប្រួរឲ្យទាំងអស់នេះតែត្រូវការយល់គ្នាទៅវិញទៅមក សូមឲ្យបង្កើតផ្លូវលបឿនលឿនឥឡូវនេះប្រទេសចិនកំពុងធ្វើឲ្យពីកັບពីភ្នំពេញទិសខាងព្រះសេរីអនុគឺជាការបង្ហាញអអំពីភាពរងមមប៉ុន្តែផ្លូវលបឿនលឿនសម្រាប់ថៃឡានលបឿនលឿនទេការដឹកទំនិញត្រូវការផ្លូវរដ្ឋផ្លើងនឹងការនាវាចរសូមឲ្យភាគីចិនអាចបង្កើតនៅផ្លូវរដ្ឋផ្លើងមួយដែលអាចនាំផលិតផលទាំងអស់នៅក្នុងតម្លៃទៀតពីប្រុសប្រទេសជិតខាងរបស់កម្ពុជាប្រើប្រាស់សិតតែរົດផ្លើង អីកម្ពុជារដ្ឋព្រំនៅមានកំណត់ហើយខ្ញុំបានទៅប្រទេសចិនធ្វើដំណើរពីបេកាំងទៅកាន់បណ្ដាខេត្តដតៃជីតាមរយៈព្រំព្រះព្រំលឿនមែនតើខ្ញុំនោះនៅប្រទេសរុស្ស៊ីប្រទេសព្រំបែបលឿនរបស់ចិនយើងដឹងថានៅសម័យម៉ៅជីងតុងលោកប្រធានម៉ៅគឺយកកូពីរៃផ្លូវដែកពីប្រទេសរុស្ស៊ីប៉ុន្តែឥឡូវនេះចិនបានកែប្រែផ្លូវរដ្ឋព្រំខ្លះជាផ្លូវដទៃដ៏ល្អមួយសម្រាប់ពិភពលោកអាចយកគំរូបានកន្លែងនេះគឺខ្ញុំចង់បញ្ជាក់ ហើយចំណុចមួយទៀតដែលតកតងទៅលើវិនិយោគអ្នកវិនិយោគប៉ាននិយាយអំពីវបត្តិធរមានអ្នកខាសនិយាយថាកម្ពុជាមិនស្គាល់វបត្តិធរចិនតាមពិតចិនទេដែលអត់តន់ស្គាល់វបត្តិធរកម្ពុជានៅកម្ពុជាសំបីតែខ្ញុំមុខខ្មៅសក់ខ្មៅគេហៅខ្ញុំហៀដែលខ្ញុំមិនចេះភាសាចិនសំបីតែមួយម៉ាត់ប៉ុន្តែចូលទៅទីផ្សារផ្សារណាក៏ដោយអាច នាយីភាសាចិនប៉ុន្តែទៅប្រទេសចិនគ្មានអ្នកណាជាភាសាខ្មែរទេអត់មានអ្នកណាជាភាសាខ្មែរទេតែខ្មែរនិយាយភាសាចិនកន្លែងនេះចង់បង្ហាញថាវប្បធម៌ចិនបានជ្រាបចចូលមកកម្ពុជាយ៉ាងជ្រៅបំផុតយ៉ាងជ្រៅបំផុតទៅតែតស៊ូស្កាត់ការប៉ិនអ្នកខ្លះមិនចេះភាសាចិនទេប៉ុន្តែកងម៉ាឬក៏ភាសាចិនបិទតាមជាយ៉ាងផ្ទះឬក៏គុំបិទតាមផ្ទះយួរតាមផ្ទះឯនៅប្រទេសចិនគ្មានអ្នកណាមួយបិទ រូបភាពអប្សរានៅផ្ទះទេដូច្នោះវបត្តិធរចិនបានចាក់ចូលជ្រៅនៅក្នុងវបត្តិធររបស់ប្រកាសកម្ពុជាយ៉ាងស៊ីជំរឿនបំផុតនេះសូមបញ្ជាក់សូមសូមបញ្ជាក់នៅក្នុងប្រែកកិច្ចការទាំងអស់នោះចំណុចទី9ចំណុចទី9ខ្ញុំនៅក្នុងនាមរីបដិសភីខ្ញុំបានលើកថាប្រទេសចិនគុណមិញបានធ្វើស្កេតឆាប់កាធ្វើកន្លែងពិសោតរីបដិសភីសូមស្វាគមន៍ខាងខ្ញុំខ្វះកន្លែងបន្តីពិសោត បសិទ្ធិជារួមកិច្ចសហប្រតិការទៅលើការពិសោធន៍យើងរួមពិសោធន៍នៅទីនេះក្នុងស្វាគមន៍ជំនាញហើយយើងនឹងផ្ដល់កម្លាំងពីព្រោះរៀបផលិតផលមានមានវិជាស្ថាន7មានវិជ្ជាមណ្ឌល4ហើយមានឧស្សាហនដ៏ធំមួយទៅលើបញ្ហាពិសោធន៍ទាំងអស់នេះហើយរៀបផលិតផលក្នុងរូបភាពណាក៏ដោយយើងអាចរួមគម្រិតគ្នាដើម្បីបង្ហាញយុវជនប្រជាជនឋានៈប្រជាជនចិនរដ្ឋាភិបាលចិន បានធ្វើការយកទឹកដៅក្នុងវិស័យអប្របមិនមិនក្រាន់តើទិសស្ដីទេហើយរីកបដិសភីត្រៀមខ្លួនក្នុងការបណ្ដោះបណ្ដាលធនធានកម្រិតខ្ពស់សម្រាប់ឆ្លើយតបទៅនឹងអ្នកវិនិច្ឆ័យរបស់ចិនរបស់ចិនចំណុចមួយទៀតដែលចាក់តងទៅនឹងបរិធានយើងជឿជាក់ថាប្រទេសចិនបានដើរចូលមកក្នុងបប្រតិបត្តិបរិធានពិភពលោកយើងដឹងហើយអ្នកដែលបំផ្លាញបរិធានធំជាងគេគឺមានសហរដ្ឋអាមេរិករុស្ស៊ីចិន ដែលជាអ្នកបំផ្លាញបរាឋានធំជាងគេມັນមិនមែនប្រទេសតូចតាចទេដូច្នេះខ្លាច់បរាឋានអាចធ្វើកបោននៅក្នុងប្រទេសកម្ពុជាប្រទេសកម្ពុជាសម្បូរទៅដោយព្រៃបើចង់ឲ្យមានព្រៃនៅក្នុងវង្សត្រូវតែប្រទេសដែលបំផ្លាញបរាឋានច្រើនជាងគេត្រូវតែផ្ដល់ថាវិការនឹងការទិញកបោននៅក្នុងប្រទេសដែលក្រីក្រដែលបើជាគំរូទៅលើពិភពលោកអានេះខ្ញុំគ្រាន់តែជឿរឹកចំណុចដ៏សំខាន់សំខាន់ដែលតាក់ទងនៅក្នុងបញ្ហាហ្នឹង ច <ihaz violin beeping warfare> ំណុចម ch ួយទៀតដែលជាបញ្ហាសំខាន់សំខាន់បំផុតដែលយើងគិតទៅលើការវិនិច្ឆ័យមានស្ថិរភាពវិនិច្ឆ័យមានស្ថិរភាពនៅឆចំណុច3ទី1គឺសូមសិក្សាកុំវិកុំវិនិច្ឆ័យតាមអារម្មណ៍ឧទាហរណ៍យើងឃើញហើយថាអាគារដ៏ខ្ពង់ខ្ពស់របស់ចិនក្រាន់តែអនឡាញដកភ្លាមទីក្នុងខ្លាយជាទីក្នុងខ្មោចអាគារខ្លាយជាអាគារខ្មោច នេះហើយការវិនិច្ឆ័យខ្វះការសិក្សាស្រាវជ្រាវរីមនៈស្ភីនៅក្នុងសាកាបើសិនជាខាងរដ្ឋាភិបាលចិនមានបំណងវិនិច្ឆ័យអ្វីមួយហើយយើងធ្វើការសិក្សាស្រាវជ្រាវនឹងធ្វើយ៉ាងណាឲ្យមានភាពរងព័ន្ធនឹងការវិនិច្ឆ័យចំណុចទី2សំដីរបស់ខ្ញុំមិនសូវផ្អែមល្ហែមទេបាទខុសពីមណ្ឌលចិនភីគឺនិយាយការពិតដើម្បីដោះស្រាយបើក្នុងការពិតដោះស្រាយអត់ចេញទេចំណុចទី2ចំណុចទី2គឺបដោះធនធានដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការអ្នកវិនិច្ឆ័យ បានអ្នកវិនិច្ឆ័យបាទចំណុចទី3ចំណុចទី3ចំណុចទី3ឲ្យស្គាល់អំពីស្អីដែលបរប័ត្រកម្ពុជាមានកម្ពុជាធនធានទាំងធនធានទឹកទាំងធនធានដីទាំងធនធានប្រៃគឺសម្បូរមិនទាន់ខូចមិនទាន់ខុសទេប៉ុន្តែត្រូវការទុនវិនិច្ឆ័យពីប្រុសកម្ពុជាយើងដឹងហើយថាបើកភ្នែកមកសង្គ្រាមសង្គ្រាមសង្គ្រាមហើយសង្គ្រាមទៀតដោយសារតែមនោគមកម្ពុជាខ្លាយជាតាប៊ីយ៉ារបស់មហាអំណាច ពីមុនគឺតាមបិយារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតឥឡូវនេះកម្ពុជានឹងខ្លាយតាមបិយារវាងចិននិងសហរដ្ឋអាមេរិកទាំងអស់នេះតែកម្ពុជាលំបាកនឹងកកកសាងខ្លួនប៉ុន្តែយើងជឿជាក់ថាថ្នាក់ដឹកនាំរបស់យើងមានភាពវៃឆ្លាតដើម្បីធ្វើយ៉ាងណាឲ្យខ្លាយទៅជាភាពរឹងមាំនៃដំណាក់តំណងរដ្ឋាភិបាលកម្ពុជាចិនឲ្យខ្លាយជាមិត្តល្អទៅពេលថ្ងៃអនាគតចំណុចមួយទៀត ដែលខ្ញុំក៏សម្គាល់អ្នកវិនិច្ឆ័យអឺវិនិច្ឆ័យដែរគឺយើងទៅធ្វើយ៉ាងណាអ្នកវិនិច្ឆ័យឲ្យមានស្គាល់អំពីវប្បធម៌អញ្ចឹងកម្ពុជាអឺខ្ញុំបានរៀបចំមានការផ្សារសុំពីរស្ថាប័នអឺខាងខាងដែនក្រសួងទេសចរឬក៏ស្ថាប័នពពាន់បង្កើត China Ready ឬក៏ China Center ខ្ញុំស្វាគមន៍ខ្ញុំបានផ្ដល់អាគារមួយទៀត ដើម្បីឲ្យរៀបចំកិច្ចការហ្នឹងបន្តមកដល់ពេលនេះអត់តอมមានស្រមោលទេឬក៏សម័យ Covid ខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំស្វាគមន៍ដើម្បីឲ្យមានកម្មវិធីនេះដើម្បីខ្ញុំឲ្យការយល់ច្រឡំគ្នាឲ្យយល់ដល់អំពីបញ្ហាបប្រតិបត្តិនៃវប្បធម៌និងសង្គមនៃប្រទេសយើងទាំងពីរទាំងវិស័យចិជទាំងវិស័យពាណិជ្ជកម្មទាំងវិស័យច្បាប់នៅក្នុងដំណាក់នេះដើម្បីងាយស្រួលធ្វើយ៉ាងណាឲ្យយើងយល់គ្នាទៅវិញទៅមកខ្ញុំជឿជាក់ថា11ចំណុចនេះគឺជា ពលឲ្យយើងយល់គ្នាទៅវិញទៅមកហើយការបិទវាជាឱកាសអត្តន័យទីខ្លឹមសារហើយខ្ញុំជម្រាបជូនថាការសិក្សានៅឆ្នាំ2019ការបណ្តុះបណ្តាលភាសាចិននៅតាមដែងគេហៅថាសមាគមចិនគឺនៅកម្រិតទាបណាស់តែឥឡូវនេះរដ្ឋមន្ត្រីសភាបានយកបញ្ហានឹងជាមួយនឹងហានប៉ាន់ដើម្បីបណ្តុះបណ្តាលកម្រិតខួសខុសពីអ្វីដែលយើងបានគិតអញ្ចឹងទេខ្ញុំសូមផ្ដាល់ នឹងតម្លៃទាំងអស់នេះដើម្បីជាចំណុចសម្រាប់អ្នកសិក្សាស្រាវជ្រាវឲ្យយល់ដឹងអំពីថាតើកម្ពុជាដើរទៅណាហើយឈានទៅអ្វីដើម្បីឲ្យខ្លាយជឿមុតល្អមុតដាច់ខタイមុតគ្រប់ជុំជួយទៅតាមអ្វីដែលភាសាមិនមែនគ្រាន់តែភាសានិយាយនៅលើកណ្ដាស់ទេតែក ਾਇ វិការនិងអត្តន័យទីធ្វើទៅទៅតែទៅមុខអៃដាំលោកជំទាវលោកលោកសីជីវិតខ្មំទាំងអស់ដែលចំណាយពេលពេញមួយថ្ងៃខ្ញុំបាទក៏ពេញមួយថ្ងៃដែរខ្ញុំនៅស្ដាប់រហូត តាំងពីព្រឹករហូតដល់ស្វានេះចឹងហើយបានជាខ្ញុំធ្វើការបិទមិនបាច់មើលឯកសារក៏ខ្ញុំអាចដឹងដែរពីពួកខ្ញុំបានស្ដាប់តាំងពីដើមរហូតដល់ចប់ពីដើមរហូតដល់ចប់ទៅលើសិក្ខាសាលានេះមានអត្ថន័យនឹងខ្លឹមសារហើយមានភាពខុសដៅនឹងភាពជោគជ័យខ្ញុំសូមសង្ឃឹមជឿជាក់ថាកម្មវិធីនេះនឹងមានបន្តហើយការបើកនៅទីនេះជាគូក្បាលការស្វែងយល់ការពិតរកដំណោះស្រាយរវាងអ្នកប្រាជ្ញនិងអ្នកប្រាជ្ញនឹងផ្ដល់ធាតុចូលទៅឲ្យអ្នកនយោបាយ ថាតើដោះស្រាយរបៀបម៉េចរឿងការយកមិនយកវាជាសិទ្ធិរបស់អ្នកនយោបាយហើយខ្ញុំសង្ឃឹមថាអង្គសិក្ខាសាលានេះនឹងคลายទិជាធៀបជោគដ៏សំខាន់របស់វិងរដ្ឋាភិបាលយើងទាំងពីរហើយខ្ញុំសូមជូនពរប្រសិទ្ធិពរជ័យដល់វាគ្មិនហើយឲ្យឈ្នះโควิด19ទាំងអស់គ្នាហើយចម្រេចចុងក្រោយនេះសូមឲ្យមនុស្សភាពសង្គមរបស់ចិននិងនិងវិជាឋានដំណាក់ដំណងអន្តរជាតិคลายជៀសដៃគូដ៏រឹងមាំ បងកើតនៅកម្មវិធីបែបនេះនឹងសិក្សាស្ាវជរួមគ្នាទាំងនយោបាយទាំងសេដ្ឋកិច្ចទាំងកសិកម្មទាំងវប្បធម៌រីបនិតសភាមមានគ្រប់ទាំងអស់បើសិនជាភិក្ខុចិនចង់សិក្សាមួយណាយើងស្វាគមន៍ជានិច្ចហើយសូមបុតអង្គសិក្ខាសាលាចាប់ពីពេលនេះតទៅសូមអរគុណសូមជម្រាបលា